王文涛，英雄，王一人士，李国华，哎呀，杨过。 យោពួកយើងគោបងប្អូនយើងលើកដាច់ស្រែកហូយោគោពេលនេះគោលើកកៅស្រាបអូនបងងើបឈោវេរឹងសូមកុំខឹងគ្នានៅក្មេងចង់ស្គាល់ចង់ដឹងហាហាហា អានឹងទៀតមកធ្វើដាក់អញដាក់អានេះលើអញ ធ្វើច្រឹកស្អីអត់មានធ្វើទេច្រឹកខ្ញុំស៊ីត អូច្រឹកស៊ីនចឹងឯងមើលអញខំដើររយមួយថ្ងៃនេះឯងមករំលើកទាចឹងឯង ហើយឆ្ងល់មេឯងមួយថ្ងៃមួយថ្ងៃមានធ្វើការងារដើរទៅរកតែមនុស្សហ្នឹង អីចុះការងារឯងធ្វើអីចុះការងារឯងក្រែងធ្វើសំណងធ្វើអីឯងមករំច្រៀងហ្នឹងឯងតារាអី អេមិនតារាតែពេលខ្លះវាត្រូវការ relax អារម្មណ៍ខ្លះបើការងារទៅវា smooth មិនដូច ឯងចាំចប់ការងារឯងចាំ relax ទៅត្រី អេមនុស្សគេចេះរីករាយក្នុងពេលលំបាក យីមកយកមកពាក់មួករបស់អញវិស្វករយកមកពាក់ទៀតដល់មកអញវិញ អោណាប់ការក្រវ៉ាន់ហ៎ ឯងដើរមកចិត្តអញនិយាយមួយអញចឹងឯងមិនដាក់អញមកដៃកដាមាត់ហ្មងមក តាលុ ដាក់ឥឡូវហ៎ មកកែងគ្រូខៅហ្នឹងឡើយថយក្រោយតិចសួរឯងចេះអញឃើញឯងរាល់ថ្ងៃហ្នឹងអត់សូវធ្វើការងារទេមួយថ្ងៃមួយថ្ងៃហ្នឹងឃើញតែផឹកស៊ីជួបជុំគ្នាអញ្ចឹងណាអញឆ្ងល់មិនឯងផឹកស៊ីដែរអត់បុកក្បាលពោះអញ្ចឹង អូចង់ដឹងហ៎ម៉ែ 哎呀，我去，一、二、三、下，王文涛，英雄，王一人士，李国华，哎呀，杨过。 អូវេលាកូនកាត់គេស្អាតណាស់ ចែជ្រាបសួរចែ ចា បាទមិញចែមានឃើញអីអត់មិញ ឃើញ អាហើយចែឃើញអីគេខ្លះ ឃើញជ្រូក ហឺឃើញតែជ្រូកហ៎ ឃើញជ្រូកមួយប្រែតមួយ អូយចែចែឯងស្អាតហើយសម្ដីត្រង់ទៀត បើឃើញម៉ែនោះថាម៉េច ចែហឺខ្ញុំមករយៈនេះឥឡូវទៅជួបមេភៀវគាត់ពេញចិត្តស្រឡាញ់ខ្ញុំពេកគាត់ចេះតែហៅផឹកទៅពេលផឹកទៅក៏បាពោះដោះក៏នាំឲ្យកូនចៅនាំហាត់ប្រានទៅពេលទៅនេ អូយមិនអីទេឥឡូវយើងផ្ទះវិញ អូនេះចែចែឯងមកដល់បូរីឆៃលីកម្រងពីរនេះគឺថាត្រូវតែម្ដងចែហើយចែឯងមកនេះខ្ញុំដឹងថាចែឯងគឺប្រកាសជាថាអូនៅតំបន់នេះគឺនៅចិត្តជាមួយនឹងពលានយន្តហោះចិត្តជាមួយនឹងផ្សារទំនើប Eon 3ចិត្តជាមួយនឹងផ្សារព្រែកជ្រៃនិយាយទៅចិត្តជាមួយនឹងតំបន់ដែលមានសក្តានុពលមានមនុស្សច្រើនហ្មងត្រង់ចែហ្នឹងហើយមិនមែនគ្រូទាប៉ុន្តែខ្ញុំគឺជាមនុស្សដែលដឹងពីចំណុចកន្លែងណាដែលរីកចម្រើនអញ្ចឹងណាចែហ្នឹងហើយចែបើសិនជាស្រឡាញ់ជាមួយនឹងបូរីឆៃលីកម្រងពីរអញ្ចឹងគឺត្រូវតែម្ដងបើសិនជាចែឯងបងមលុះឥឡូវនេះហ่า discount ឲ្យចែឯង5000ដុល្លារភ្លាមៗតែម្ដង វ៉ាវលយម៉ែ ហើយបើសិនជាឯងមានលុយបងដាច់គឺបញ្ចុះតម្លៃពីលើនឹង10%ទៀត វ៉ាវ ហើយបើសិនជាឯងបងមលួឬមួយក៏បងផ្ដាច់គឺគេនឹងថែមទូឌីកឲ្យចែឯង3ឈុត វ៉ាវលយណា លុយណាចែហើយចែឯងខ្ញុំ recommend ថាបើយើងចង់ទិញផ្ទះដែលមានតម្លៃសមរម្យគឺចែឯងត្រូវទិញផ្ទះណាដែលគេមិនទាន់សាងសង់ហើយរួចរាល់អញ្ចឹងណានេះបើយើងអាគេកំពុងសាងសង់នេះគឺតម្លៃវារៀងធូរហ្នឹងហើយអញ្ចឹងចែឯងអាចចូលមើលខាងក្នុងបានតា បានតា បាទមិនដែរចែឯងពេញចិត្តទេ ស្រឡាញ់ហ្មង បាទវីឡាកូនកាត់គេនេះគឺស្អាតណាស់ចែឯងកាត់អីគេហ្នឹង ខ្ញុំបាក់ចិត្ត អូយបាក់ចិត្តមកក្អកអញ្ចឹងស្មានតែចែកាត់ល្បេង អត់ទេខ្ញុំបាក់ចិត្តខ្លាំងហើយខ្ញុំជប់លែងចង់នៅជាមួយនឹងអាចឆ្កែណាហើយ នៅមើលអាចឆ្កែណាមិន ប្តីខ្ញុំហ្នឹងណា ប្តីចែឆ្កែ មានតែ អូអញ្ចឹងមិនថាប្តីចែកាត់អីគេបានធ្វើឲ្យចែយំដល់ថ្នាក់ហ្នឹង គាត់មិនដែលនៅផ្ទះទេគាត់ទៅតែ KTV អូ KTV KTV នៅអីគេវិញចែ អូយការ៉ាអូខេហ្នឹងណាគាត់ដូចអត់ស្គាល់អញ្ចឹង អូក្រាខេកន្លែងគេច្រៀងលេងហ្នឹងមែន ហ្នឹងហើយ អូចុះមានអីចាមនុស្សប្រុសពេលខ្លះគេធ្វើការងារហត់គេទៅប្រជុំមួយមេមួយអីគេទៅប្រជុំតែការ៉ាខេហ្នឹងតាដូចខ្ញុំចឹងខ្ញុំក៏ខ្ញុំចូលហ្នឹងដែរ ខ្ញុំមិនជឿអត់ប្រោះណាទេតែវាចូលការ៉ាអូខេវាយកស្រីអោបហ៎ អត់ទេចែមួយមួយសិនពេលខ្លះមនុស្សប្រុសគេចូលការ៉ាខេគេមិនប្រកាសទៅយូរស្រីអោបទេចែ ឆ្កែវានៅតែឆ្កែចឹងវាមិនដែលឆ្កែនៅចិត្តអញទេវាមិនស៊ីអញទេ អូយចែលេងដល់ម្លឹងចែពេលខ្លះមនុស្សប្រុសដូចខ្ញុំប្រាប់ចែអញ្ចឹងគាត់ទៅនិយាយការងារគាត់ទៅប្រជុំអីមួយមេអញ្ចឹងណាគាត់អើបើចែថាឆ្កែស៊ីអាចហើយឆ្កែក៏ឆ្កែទៅប្តីចែឯងទៅខ្ញុំក៏មិនដឹងដែរ ហ្នឹងហើយ បាទអត់ ឆ្កែទាំងអស់ហ្នឹង ហ៎ ខ្ញុំនិយាយឆ្កែចិត្តផ្ទះខ្ញុំ ឆ្កែចិត្តផ្ទះចែហ៎ ហ្នឹងហើយស្បូរឆ្កែពេកបើខ្ញុំរកទិញផ្ទះថ្មីនេះ បាទអត់អីទេមករត់ផ្ទះនេះអត់មានឆ្កែទេចាអញ្ចឹងចែចែឯងមកនេះចែឯងចង់បងមលុះឬមួយក៏បងដាច់ អាបងមលុះហ្នឹងមិន អូបើសិនជាចែឯងមកគម្រោង2របស់យើងនេះបូរីឆៃលីគម្រោង2របស់យើងនៅផ្សារព្រៃជ្រៃនេះណាមួយខែចែឯងបងត្រឹមតែ172ដុល្លារទេបងអត់ការប្រាក់រយៈពេល20ខែ ងាប់ធូរម៉េះ ធូរណាស់ចែហើយមិនតែប៉ុណ្ណោះហាគឺយើងនឹងបកគលប្លង់រឹងឲ្យចែតែម្ដង អូយអែមហ្មង អឺ ខ្ញុំទិញហីលេងនៅជាមួយនឹងអាឆ្កែនេះទៀតណា ឆ្កែហ្នឹងប្តីចែណា ប្តីខ្ញុំ បាទ OK អញ្ចឹងចែឯងនៅនេះមកស្រួលកក់ក្ដៅណាចែហើយ ហ្នឹងហើយ ហើយបើចែសេតអីអាចហៅខ្ញុំមកកំដរបានអត់អីទេ តែណា បាទវ៉ាវបងប្អូនអរគ្នាគឺថាពិសេសតែម្ដងបញ្ចុះតម្លៃ5000ដុល្លារហើយគឺថាថែមទូឌីក3ឈុតជូនបងប្អូនភ្លាមភ្លាមតែម្ដងនិង free ប្លង់រឹង100%ទៀតអញ្ចឹងឯនឹងផងដែរគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងវីឡាកូនកាត់បុរីឆៃលីគម្រោង2នៅចិត្តផ្សារព្រៃជ្រៃបងត្រឹមតែ172ដុល្លារក្នុងមួយខែដោយគ្មានការប្រាក់រយៈពេល72ឆ្នាំណាបងប្អូនហើយមិនតែប៉ុណ្ណោះបុរីឆៃលីនេះគឺថាល្បីជាងគេគឺប្រភេទវីឡាកូនកាត់ដែលមានកម្ពស់2ជាន់និង2បន្ទប់គេង3បន្ទប់ទឹកណាបងប្អូនហើយសម្រាប់តម្លៃវិញណាខ្ទង់60000ជាងតែប៉ុណ្ណោះចំពោះខាងមុខវិញណាសល់រហូតដល់7ម៉ែត្រដែលមានរបងជាលក្ខណៈឯកជនភាពនិងអាចចតឡានម៉ូតូបានយ៉ាងងាយស្រួលហើយចំណុចពិសេសជាងគេនោះគឺថាមានវេរ៉ង់ដា2.5ម៉ែត្រសម្រាប់ឲ្យបងប្អូនចេញចូលស្រូបខ្យល់អាកាសនិយាយទៅគឺថាវេរ៉ង់ដាខាងមុខហ្នឹងគឺអេមតែម្ដងបងប្អូនហើយសម្រាប់ទីតាំងបុរីឆៃលីគឺស្រួលរកទេគឺនៅជិតផ្សារព្រៃជ្រៃ5នាទីពីផ្សារទំនើប Eon 3ហើយ10នាទីពីព្រលានយន្តហោះតេជោសម្រាប់ព័ត៌មានបន្ថែមឬមួយក៏បងប្អូនចង់សួរតម្លៃអីផ្សេងៗបងប្អូនអាចធ្វើការតាក់ទងបានតាមលេខទូរស័ព្ទនៅខាងក្រោមនេះណាបងប្អូន។